ចាជម្រាបសួរទៅជនអតិជនសិក្ខាទាំងអស់កម្មវិធីជំនាន់ទប្រាក់សុទ្ធ10000ដុល្លារជារៀងរាល់ថ្ងៃថ្ងៃនេះធ្វើការប្រកួតរង្វាន់ជូនតារាអតិជនដែលមានសំណាងក្នុងប្រាក់សុទ្ធចំនួន40000ដុល្លារនៅក្នុងការចាត់រង្វាន់នៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2016ចាគណៈនេះសូមគោរពអញ្ជើញលោកពុយសវណ្ណដាដំណើរក្រុមហ៊ុនទូរស័ព្ទសិក្ខាធ្វើការប្រកួតរង្វាន់ជូនតារាអតិជនខ្ញុំបាទឈ្មោះទូចលៀងរស់នៅទីក្រុងភ្នំពេញមុខរបរមន្ត្រីរាជការបានស្នះរង្វាន់ទឹកប្រាក់ចំនួន40000ដុល្លារពីក្រុមហ៊ុនសិក្ខានៅថ្ងៃទី21ខែ2ឆ្នាំ2016ដោយសារខ្ញុំបានបញ្ជូនសារវាយលេខ 10K បញ្ជូនទៅ84ដងដើម្បីបានទទួលលេខកូដសំណាងពីក្រុមហ៊ុនសិក្ខានៅពេលយប់នោះខ្ញុំអាចបានមើលទូរទស្សន៍ទៅកំពុងរៀបចំហូបបាយជួបជុំគ្រួសារមានអតិថិជនបានទេប្រាប់ខ្ញុំថាបានទទួលស្នះរង្វាន់ពីក្រុមហ៊ុនសិក្ខានៅទឹកប្រាក់ចំនួន40000ដុល្លារនៅពេលនោះខ្ញុំបានជឿទៅលើការប្រាប់របស់អតិថិជននោះទេរហូតដល់មានអតិថិជនជាច្រើនបានទេមកប្រាប់ខ្ញុំខ្ញុំសប្បាយរីករាយអបអរប្រមាណនៅពេលនោះរហូតដល់រកពេលសម្រាប់មិនបានរករហូបបាយស្ទើរតែមិនចូលហើយខ្ញុំថាបានទឹកប្រាក់ចំនួន40000ដុល្លារនឹងពង្រីកមុខរបរហើយទុកឧបត្ថម្ភកូនចៅរៀនសូត្រតទៅទៀត